បាទនេះជាគ្រាប់ទុរេនណាហើយខ្ញុំធ្វើវីដេអូនេះចង់បង្ហាញបងប្អូនណាដែលគាត់អត់ធ្លាប់ឃើញការលូតលាស់នៃការបណ្ដុះគ្រាប់ទុរេនណាណាអញ្ចឹងដំបូងគ្រាប់ទុរេនយើងចេះហ្នឹងហើយយើងតំញ៉ាំហើយណាលាងទឹកលាងឲ្យវាស្អាតចឹងទៅបន្ទាប់មកយើងដាក់ចូលដីប្រកបវាគឺយើងដាក់ក្បាលស្រួចចុះក្បាលស្រួចចុះណាខ្ញុំមិនមែនជាអ្នកកសិកម្មអីទេតែនេះខ្ញុំសាកបណ្ដុះខ្លួនឯងហើយក្រោយពីយើងដាក់ចូលដីហើយស្រោចទឹកវាចោលទៅប្រហែល4 5ថ្ងៃវាដុះមកចេះនេះដុះជំហានបន្ទាប់គឺវាចេញចេះចេញជាខ្នាយខ្នាយអញ្ចឹងណាបងប្អូនខ្នាយខ្នាយអញ្ចឹងតែយូរតែខ្នាយនឹងវាត្រង់វាចេញត្រួយស្លឹកនេះដោយនេះទៀតនេះនេះដល់នេះនេះនេះចាប់ផ្ដើមចេញត្រួយស្លឹកហើយនេះOK នេះត្រួយស្លឹកហើយហើយទៅយូរទៅវាវត្តត្រង់ត្រួយស្លឹកវាចេញជាស្លឹកនេះដូចដើមមួយខ្ញុំបានដាំនេះលទ្ធផលគឺចេញមកអញ្ចឹង។